អរគុណព្រះអង្គដែលយើងទាំងអស់គ្នាបានជួបព្រះអង្គហើយក៏គឺព្រះអង្គមានសេចក្តីស្រឡាញ់សម្រាប់ជីវិតយើងដល់បរិបូរហើយយើងទាំងអស់គ្នាគឺព្រះអង្គឲ្យយើងទទួលសេចក្តីស្រឡាញ់ពីព្រះដល់គ្រប់គ្រាន់ដល់ហូរហៀដល់បរិបូរដោយសារព្រះអង្គជាព្រះដែលបង្កើតយើងឲ្យចំនឹងរូបអង្គទ្រង់ហើយព្រះអង្គរៀបចំជីវិតយើងឲ្យបានដូចជាព្រះអង្គផងដែរព្រះអង្គជាព្រះដែលស្រឡាញ់យើងដែលចង់មកពីឋានសួគ៌មកផែនដីសគត់ជំនួសអំពើបាបយើងឲ្យយើងរស់នៅឲ្យត្រូវនឹងព្រះហត្ថទេព្រះអង្គឲ្យត្រូវនឹងចំទៅរូបតួអង្គទ្រង់សេចក្តីស្រឡាញ់របស់ព្រះគឺធំជាងខ្យល់ទៅទៀតព្រះអង្គស្រឡាញ់យើងគឺពេលដែលយើងកំពុងតែធ្វើបាបដោយសារព្រះអង្គស្រឡាញ់យើងគឺព្រះអង្គឲ្យយើងទាំងអស់គ្នាជឿទៅដល់ទ្រង់ដោយព្រះអង្គស្រឡាញ់យើងហើយព្រះអង្គលោះអស់ទាំងអំពើបាបរបស់យើងបានជឿឲ្យយើងដឹងថាយើងព្រះអង្គរាប់យើងជាសេចក្តីព្រះអង្គឃើញយើងជាសេចក្តីដោយសារព្រះអង្គឃើញព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទហើយដោយសារព្រះអង្គស្រឡាញ់យើងនឹងឯងព្រះអង្គរៀបចំឲ្យយើងមានសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកព្រះអង្គឲ្យយើងមានចិត្តមួយគឺថាជឿទាំងអស់ទៅលើព្រះបន្ទូលរបស់ព្រះអ្វីដែលព្រះអង្គប្រទានឲ្យយើងឬឲ្យយើងឃើញឲ្យយើងជឿនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គគឺព្រះអង្គឲ្យយើងជឿទាំងអស់កាលណាយើងជឿនៅក្នុងព្រះបន្ទូលរបស់ព្រះគឺយើងមានចិត្តស្រឡាញ់គ្នាទៅវិញទៅមកហើយយើងមានចិត្តបម្រើគ្នាទៅវិញទៅមកហើយយើងមានចិត្តអត់ទោសឲ្យគ្នាទៅវិញទៅមកដូចជាព្រះអង្គអត់ទោសឲ្យយើងបានថ្ងៃនេះគឺយើងរៀនបន្តពីសេចក្តីស្រឡាញ់គឺយើងជឿទាំងអស់ពាក្យនេះគឺធ្វើឲ្យយើងមានកម្លាំងនៅកូរិនថូសខ្សែទី1ចំពុក13ខ7យើងបានរៀនគ្រប់បងទាំងអស់ថ្ងៃនេះគឺយើងរៀនជឿទាំងអស់យើងបានរៀនគ្រប់បងទាំងអស់គឺព្រះអង្គគ្រប់បងអស់ទាំងអំពើបាបយើងព្រះអង្គឃើញយើងមានបាបកំពុងតែមានបាបតែព្រះអង្គគ្រប់បងទាំងអស់ដោយព្រះអង្គសង់ជំនួសយើងយើងដែរឃើញឪពុកម្ដាយដែលគាត់ឆ្លាញ់កូនឯងពេលដែលកូនចាប់កោកគាត់មានលុយប្រមាណគាត់ទៅលួសកូនហ្នឹងឯងដោយសារអីគាត់គ្រប់បងទាំងអស់អ្នកណាថាកូនគាត់អាក្រក់មិនគាត់គាត់មិនឃើញដែរចំពោះព្រះក៏ដូចគ្នាដែរព្រះអង្គអត់ឃើញយើងអាក្រក់ទេព្រះអង្គឃើញព្រះលោហិតរបស់ព្រះអង្គដែលព្រះអង្គសង់អស់ទាំងអំពើបាបយើងចុះហេតុអីបានជាយើងនៅតែគិតថាយើងមានបាបទៀតគឺជាសេចក្តីល្បងដែលឲ្យយើងគិតថាយើងមានបាបទៀតនៅពេលណាយើងដឹងថាព្រះអង្គឲ្យយើងជឿថាព្រះអង្គគ្រប់បងអស់ទាំងអំពើបាបយើងទាំងអស់ពេលដែលយើងជឿទាំងអស់ហ្នឹងគឺគ្រប់ទាំងអំពើបាបរបស់យើងអតីតកាលបច្ចុប្បន្នកាលអនាគតកាលគឺព្រះអង្គគ្រប់បងទាំងអស់ហើយយើងតតែយើងអានព្រះបន្ទូលព្រះអង្គបានយើងដឹងថាព្រះស្រឡាញ់យើងខ្លាំងមែនតើបានជាព្រះអង្គព្រះបង្ហូរព្រះលោហិតរបស់ទ្រង់ឲ្យយើងជឿព្រះអង្គដែលយើងបានរៀននៅកូរិនថូសនៅអេពីសូតចំពុក1ខ7គឺព្រះអង្គលុបលាងបាបយើងទាំងអស់ឲ្យយើងទាំងអស់គ្នារួចពីទោសព្រះអង្គលួសយើងទាំងអស់ដោយសារព្រះអង្គគ្រប់បងទាំងអស់យើងរៀនពីព្រះអង្គគឺយើងគ្រប់បងទាំងអស់គឺយើងជឿថាព្រះអង្គគ្រប់បងយើងបានថ្ងៃនេះគឺយើងរៀនមកឃ្លាគឺជឿទាំងអស់យើងមានសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកគឺយើងជឿទាំងអស់យើងជឿអីមិនមែនយើងជឿទៅលើគំនិតរបស់យើងឬក៏គំនិតរបស់អ្នកណាឬក៏សភុអ្នកណាសរសេរទេយើងជឿសភុគម្ពីរដោយព្រះអង្គចង់មកពីឋានសួគ៌មកឲ្យយើងឲ្យយើងនឹងជឿគ្រប់ទាំងពាក្យរបស់ព្រះទាំងអស់ហ្នឹងអ្នកណាដែលជ្រើសអត់ជ្រើសរើសអត់ជឿមកពីអរិយបន្លំយើងកុហកយើងដូចជានឹងអេវ៉ាអត់ជឿថាពាក្យរបស់ព្រះត្រឹមត្រូវហើយត្រូវជឿហើយត្រូវធ្វើតាមនៅពេលដែលគាត់ជ្រើសរើសអត់ជឿព្រះអង្គធ្វើតាមអរិយគឺគាត់ទៅជាមនុស្សដែលហេមណហាមទៅជាមនុស្សដែលក្រទៅជាមនុស្សដែលវេទនាឃើញកូនសម្លាប់គ្នាឃើញការសេចក្តីសំអប់គ្នាឃើញការមានការភ័យខ្លាចដែលគាត់កំពុងតែនៅឋានបរមសុខដល់សុខសានត
តែគាត់ទៅជាមនុស្សដែលភ័យខ្លាចភ្លាមមួយរំពេចនៅពេលណាដែលក៏អត់ជឿទាំងអស់នៅព្រះបន្ទូលរបស់ព្រះមនុស្សយើងគេជឿអីគេជឿទៅលើលុយត្រឹមត្រូវហើយជឿទៅលើលុយទៅលើលុយលុយនោះវាកាត់មកពីដីវានឹងត្រឡប់ទៅជាដីវិញអ្វីដែលចេញមកពីលុយនោះនឹងត្រឡប់ទៅជាដីទាំងអស់ពីព្រោះអីលុយអត់អាចទិញសេចក្តីសុខសាន្តបានទេលុយអត់អាចទិញនគរឋានសួគ៌បានទេលុយមិនអាចទិញយើងការដែលយើងគេងមិនលក់ហើយឲ្យយើងគេងលក់បាននោះទេបានជាយើងបើសិនជាយើងរកលុយគឺរកសម្រាប់តែកាពះយើងតែប៉ុណ្ណោះទៅគ្រប់គ្រាន់ហើយមិនបាច់ទៅយើងទិញសុភមង្គលនៅក្នុងក្រុមគ្រួសារទេទិញអត់បានទេពីព្រោះអីយើងអត់មើលព្រះបន្ទូលព្រះអង្គយើងជឿទៅរឿងលុយយើងដាក់ពេលវេលានឹងឡើងអស់ទៅលើលុយហ្នឹងលទ្ធផលអីយំគ្រប់គ្នាគឺមនុស្សស្រីអត់សប្បាយចិត្តនៅពេលដែលប្តីអត់ស្មោះត្រង់អត់ឲ្យលុយទាំងអស់គាត់អត់មានគំនិតជួយឲ្យក៏ទាមទារលុយទាំងអស់ឲ្យក៏ខឹងទៀតដូច្នេះហើយគឺធ្វើឲ្យបរោះពិបាកក្នុងការដែលគាត់រលុយគឺគេគាត់រលុយឲ្យគាត់យកមកដាក់ក្នុងផ្ទះទាំងអស់ឲ្យអត់មានអ្នកណាគ្រប់គាត់ទៀតឃើញទេលហើយមានការបែកបាក់គ្នាដោយសារអីមកពីយើងអត់ជឿព្រះបន្ទូលរបស់ព្រះទាំងអស់គឺយើងត្រូវតែជឿកុំឲ្យធ្វើដោយអាដាមអេវ៉ាដែលគាត់អត់ជឿនោះធ្វើឲ្យគាត់ធ្លាក់ទៅក្នុងសេចក្តីវេទនាជាច្រើនដែលយើងថែងតែថាអូពិបាកណាស់រស់នៅលើផែនដីនេះពិតប្រាកដហើយបើសិនជាយើងនោះអត់ជឿព្រះបន្ទូលរបស់ព្រះទេយើងជឿតែលើលុយនោះទេតែមកមុខនោះទេព្រះអង្គឲ្យយើងជឿចុះរឿងលុយហ្នឹងប៉ុន្តែថែមមួយទៀតគឺព្រះបន្ទូលរបស់ព្រះស្រឡាញ់ឲ្យបានស្មើគ្នាឬក៏ស្រឡាញ់ព្រះឲ្យបានលើសកុំឲ្យក្រោមបើសិនជាយើងស្រឡាញ់ចវាយលុយផងចវាយព្រះផងប្រហែលជាយើងនឹងជ្រើសរើសលុយហើយយើងអត់ជ្រើសរើសព្រះទេព្រះអង្គឲ្យយើងជ្រើសរើសព្រះមុនយើងជ្រើសរើសលុយបានជាក្មេងៗហេតុអីបានជាគាត់អត់ស្ដាប់មកគាត់ពុកដែរមកពីគាត់ឃើញឪពុកដែរគាត់ល្ងងជាងគាត់ដោយសារគាត់ទំលាប់យ៉ាងដូច្នោះឯងពេលដែលគាត់មកមើលព្រះបន្ទូលព្រះអង្គគឺគាត់ថាព្រះបន្ទូលរបស់ព្រះល្ងងជាងគាត់បានជាគាត់នឹងអត់ធ្វើតាមខ្នាតដែលព្រះអង្គវាស់ឲ្យទេបានជាគាត់នឹងអត់មានការអត់ធ្មត់គាត់អត់មានសេចក្តីសប្បុរសគាត់មានរហូតគាត់មានខ្លះបាក់បែកខ្លះមកពីគាត់អត់ជឿថាសេចក្តីស្រឡាញ់នោះតោះតើយើងអត់ធ្មត់ជានិច្ចតោះតើយើងនឹងអត់ធ្មត់ដែលអត់ខឹងដែរអត់មានកំហឹងមានន័យថាព្រះអង្គអត់ធ្មត់មិនយើងអត់ធ្មត់យ៉ាងដូចនោះហើយអីបងជាក្មេងៗហ្នឹងគាត់ជ្រួលច្រាលជ្រួលច្រាលមកពីគាត់អត់ស្រឡាញ់ឪពុកដែរកាលណាគាត់ស្រឡាញ់ឪពុកដែរគាត់បំរើកាលណាគាត់បំរើគាត់ធ្វើតាមកាលណាគាត់ធ្វើតាមគាត់ទៅជាមនុស្សម្នាក់ដែលលត់ដំខ្លាំងគាត់ជាមនុស្សម្នាក់ដែលមានវិន័យខ្លាំងបើសិនជាគាត់មានកំណត់មួយមើងងារឪពុកម្ដាយគាត់គាត់នឹងពិបាកនៅពេលដែលគាត់ជួបការងារថ្មីថ្មីដែលគាត់ធ្វើឲ្យគាត់នឹងពិបាកខ្លាំងពីព្រោះអីចវាយស្ដីឲ្យគាត់ក៏ខឹងគាត់ធ្លាប់តែម្ដាយឪពុកម្ដាយស្ដីឲ្យខឹងព្រះអង្គឲ្យធ្វើម៉េចឲ្យគោរពឲ្យតម្លៃឲ្យកិត្តិយសទៅដល់ឪពុកម្ដាយជុំការឪពុកម្ដាយយើងអត់ជឿព្រះពិតប្រាកដមែនហើយជុំឪពុកម្ដាយយើងជឿព្រះវិញតែយើងនឹងមានកំណត់ធ្វើតាមទេប្រហែលជាយើងអត់ដូចតែគ្នានឹងដោយសារយើងគិតថាគាត់នឹងល្ងងជាងយើងយើងគិតថាគាត់នឹងអត់ស្គាល់ព្រះដល់យើងទេយើងគិតថាគាត់នឹងចេះមិនដល់យើងទេបើសិនជាគាត់អត់ចេះព្រះបន្ទូលព្រះអង្គប្រហែលជាមែនចុះបើសិនជាគាត់ចេះព្រះបន្ទូលព្រះអង្គវិញតើយើងស្ដាប់ទេប្រហែលជាយើងជ្រើសរើសនៅតែថាគាត់នឹងល្ងងជាងយើងយើងនៅលាក់អកំបាំងជាច្រើនយើងនៅតែអត់ស្មោះត្រង់ហើយមកពីអីមកពីយើងអត់ធ្វើទួលនទីរបស់យើងយើងអត់ជឿថាកូនទាំងអស់គ្នាត្រូវឲ្យកិត្តិយសទៅដល់ឪពុកម្ដាយដែលយើងបានរៀននៅអេពីសូតនៅចំពុក6ចំពុក5ចំពុក6ចំពុក4 3ចំពុកនោះគឺបញ្ជាក់ថាឲ្យយើងជឿគ្រប់ទាំងអស់បើសិនជាយើងនឹងអត់ជឿទេគឺយើងនឹងគ្រោះថ្នាក់ខ្លាំងអ្នកណាដែលជឿដល់ព្រះបន្ទូលរបស់ព្រះគឺអ្នកនឹងឯងនឹងមានឈ្មោះល្អចំដោះគឺព្រះអង្គឲ្យយើងទាំងអស់គ្នាស្រឡាញ់ព្រះអង្គខ្លាំងប្រាប់ស្រឡាញ់គ្នាកាលណាយើងស្រឡាញ់គ្នាគឺទីមួយមុននឹងយើងជឿទៅលើជីវិតអ្នកណាម្នាក់យើងជឿទៅលើព្រះបន្ទូលរបស់ព្រះសិនព្រះបន្ទូលរបស់ព្រះ
ឺព្រះអង្គឲ្យយើងជឿទាំងអស់នៅក្នុងគរិនៅក្នុងធីម៉ូថេខ្សែទី2ចំពុក3ខ16គឺព្រះអង្គឲ្យយើងដឹងថាគ្រប់ទាំងព្រះបន្ទូលរបស់ព្រះគឺជាព្រះអង្គជាព្រះវិញ្ញាណបរិសុទ្ធដែលបណ្ដាលឲ្យតែងតែក៏មានប្រយោជន៍សម្រាប់បង្រៀនការរំលឹកឲ្យដឹងខ្លួនប្រដៅតម្រង់និងបង្ហាត់ខាងឯសេចក្តីសេចក្តីដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខមានគ្រប់ទាំងចំណេះនិងធ្វើការល្អគ្រប់មុខព្រះអង្គឲ្យយើងជឿគ្រប់ទាំងព្រះបន្ទូលរបស់ព្រះជឿទាំងអស់ដោយឲ្យតម្លៃស្មើនឹងលុយឬក៏លះព្រះអង្គឲ្យយើងស្មើឬក៏លះនៅសុភាសិតចំពុក2បើយើងមើលអានមួយចំពុក2ហ្នឹងគឺយើងដឹងថាព្រះអង្គឲ្យយើងស្រឡាញ់ព្រះបន្ទូលព្រះអង្គស្មើនឹងយើងស្រឡាញ់លុយយើងស្រឡាញ់យើងស្វែងរកលុយត្រឹមត្រូវហើយគឺយើងត្រូវតែស្វែងរកព្រះបន្ទូលព្រះអង្គឲ្យស្មើគ្នាបើយើងធ្វើស្មើគ្នាគឺយើងនឹងមានកម្លាំងធំពីព្រោះអីយើងនឹងចេះព្រះបន្ទូលព្រះអង្គកាលណាយើងចេះព្រះបន្ទូលព្រះអង្គគឺយើងនឹងចេះអធិដ្ឋានកាលណាយើងចេះអធិដ្ឋានគឺយើងនឹងចេះព្រះអង្គប្រទានពរយើងនៅកន្លែងធ្វើការព្រះអង្គប្រទានពរយើងឲ្យគេស្រឡាញ់យើងព្រះអង្គប្រទានពរយើងឲ្យយើងចេះកោតខ្លាចចង្វាយដែលទោះជាចង្វាយកាចទោះជាចង្វាយស្លូតព្រះអង្គឲ្យយើងកោតខ្លាចពេលដែលយើងកោតខ្លាចហើយព្រះអង្គឲ្យយើងស្មោះត្រង់ព្រះអង្គឲ្យយើងជឿពាក្យរបស់ព្រះដែលនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គដែលនៅក្នុងព្រះបន្ទូលព្រះអង្គនៅករិនៅពេត្រុសខ្សែទី2ខ្សែទី1ចំពុក2ខ18ព្រះអង្គឲ្យយើងកោតខ្លាចចំពោះចង្វាយដែលកាចនឹងស្លូតដែរគឺព្រះអង្គឲ្យយើងជឿពាក្យរបស់ព្រះអង្គគ្រប់ទាំងបាត់កម្ពីគឺព្រះអង្គជាអ្នកដែលបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងគឺមានប្រយោជន៍សម្រាប់បង្រៀនយើងបង្រៀនយើងឲ្យយើងកោតខ្លាចដល់ពុកម្ដាយយើងបង្រៀនយើងឲ្យយើងកោតខ្លាចដល់ចង្វាយកាចដល់ចង្វាយស្លូតព្រះអង្គឲ្យស្មោះត្រង់បង្រៀនយើងឲ្យយើងស្មោះត្រង់ដល់ចង្វាយយើងកោតខ្លាចហើយស្មោះត្រង់ហើយធ្វើអស់ពីចិត្តដូចជាធ្វើសម្រាប់ព្រះអង្គគឺព្រះអង្គបង្រៀនយើងរំលឹកយើងឲ្យដឹងខ្លួនប្រដៅតម្រង់យើងហើយបង្ហាត់យើងខាងឯសេចក្តីសេចក្តីព្រះអង្គបង្ហាត់យើងហាត់យើងឲ្យហ្វឹកហ្វឺនយើងរហូតដល់យើងជាមនុស្សដែលសេចក្តីព្រះអង្គមិនបង្ហាត់យើងតែមួយថ្ងៃទេព្រះអង្គបង្ហាត់យើងរាល់ថ្ងៃរាល់វិនាទីនៅធីម៉ូថេខ្សែទី2ចំពុក3ខ16ព្រះអង្គឲ្យយើងបង្ហាត់ព្រះអង្គបង្ហាត់យើងផ្ទាល់ឲ្យយើងរស់នៅសេចក្តីដោយសារព្រះអង្គរាប់យើងជាសេចក្តីយើងជឿគ្រប់ទាំងព្រះបន្ទូលរបស់ព្រះពេលដែលយើងកោតខ្លាចចង្វាយយើងពេលដែលយើងកោតខ្លាចអគ្រប់អពងម្ដាយយើងព្រះជាអ្នកដែលប្រទានពរឲ្យយើងព្រះអង្គអត់ប្រទានពរកូនណាដែលឆេវឆាវព្រះអង្គអត់ប្រទានពរកូនណាដែលស្អប់ពងម្ដាយព្រះអង្គអត់ប្រទានពរកូនណាដែលមើលងាយពងម្ដាយទេព្រះអង្គប្រទានពរកូនណាដែលចេះគោរពដល់ចង្វាយខ្លួនដែលជាពងម្ដាយខ្លួននៅពេលដែលខ្លួនឯងនៅក្រោមបន្ទុករបស់ពងម្ដាយនៅពេលដែលខ្លួនឯងក្រំបន្ទុកដល់ចង្វាយគឺព្រះអង្គឲ្យកោតខ្លាចស្រឡាញ់ហើយជឿទាំងអស់ព្រះអង្គឲ្យជឿទាំងអស់ព្រះអង្គឲ្យគ្រប់បងទាំងអស់ព្រះអង្គឲ្យជើងសង្ឃឹមទាំងអស់ឲ្យយើងទ្រាំទ្រទាំងអស់បើពេលវេលានេះគឺយើងរៀនមួយគឺជឿទាំងអស់កាលណាយើងជឿទៅលើព្រះបន្ទូលព្រះអង្គយើងនឹងជឿទៅដល់គ្នាឯងហើយយើងនឹងជឿទៅដល់ប្តីយើងយើងនឹងជឿទៅដល់ប្រពន្ធយើងយើងនឹងជឿទៅដល់កូនយើងដល់ពុកម្ដាយយើងដែលភាគច្រើនយើងមានបញ្ហាទៅប៉ុណ្ណឹងប៉ុន្តែយើងអត់យើងមានបញ្ហាប៉ុណ្ណឹងគឺយើងអត់ដោះស្រាយយើងបែរទៅជាបម្រើព្រះយើងទៅច្រៀងយើងឆ្លោះគ្នាយើងអត់សប្បាយចិត្តនឹងគ្នាយើងអត់និយាយរកគ្នាយើងនាំគ្នាច្រៀងដើម្បីអ្នកណាអរិយនោះវាស្ដាប់ចម្រៀងរបស់ព្រះដែលយើងអត់ចេះដោះស្រាយបញ្ហាដែលឲ្យយើងត្រូវគ្នាអរិយវាស្ដាប់ហើយវាចំអកឲ្យយើងទៀតប្រហែលជាយើងនឹងមើលព្រះបន្ទូលព្រះអង្គខុសហើយមុននេះយើងទៅច្រៀងសរសើរអង្គការព្រះអង្គយើងស្រឡាញ់គ្នាសិននៅក្នុងផ្ទះប្តីប្រពន្ធនឹងឲ្យយើងស្រឡាញ់ប្តីយើងប្រពន្ធយើងលើសពីមិត្តភក្តិរបស់យើងលើសពីអ្នកណាអ្នកណាទាំងអស់នឹងបានត្រូវនឹងប្រហែលទីព្រះអង្គ
ព្រះអង្គអត់ឲ្យយើងស្រឡាញ់ស្មើគ្នាទេពេលដែលយើងមានប្តីប្រពន្ធហើយព្រះអង្គឲ្យយើងស្រឡាញ់ប្រពន្ធយើងដូចជាព្រះអង្គស្រឡាញ់យើងព្រះអង្គឲ្យយើងគោរពដល់ប្តីដូចជាព្រះដូចជាយើងគោរពដល់ព្រះខ្នាតរបស់ព្រះអត់ដែលផ្លាស់ប្រោផ្ដោបើយើងធ្វើតាមខ្នាតរបស់ព្រះអង្គមុននឹងយើងទៅបម្រើព្រះព្រះអង្គនឹងប្រទានពរយើងពេលដែលយើងបម្រើព្រះបើយើងអត់ធ្វើខ្នាតរបស់ព្រះអង្គទេព្រះអង្គអត់ប្រទានពរយើងទេពីព្រោះព្រះអង្គឲ្យយើងធ្វើយើងអត់ធ្វើយើងមើងងាយព្រះបន្ទូលរបស់ព្រះយើងអត់ចោះចូលនឹងព្រះបន្ទូលរបស់ព្រះព្រះអង្គនៅតែបង្ហាត់យើងទៀតព្រះអង្គនៅតែរំលឹកយើងទៀតព្រះអង្គនៅតែបង្រៀនយើងទៀតដដែលដដែលនឹងឯងទោះជាយើងរោគប្តីប្រពន្ធប្រមាណក៏នៅតែប៉ុណ្្នឹងដែរព្រះអង្គនៅតែឲ្យបង្រៀនយើងឲ្យយើងនឹងស្រឡាញ់ប្រពន្ធដូចជាព្រះអង្គបើយើងខ្វះទៅត្រូវហើយចាំយើងអួតថាខ្ញុំធ្វើបានហើយបើមិនចឹងទេកុំឲ្យមានគំនិតមួយបំរើព្រះព្រះអង្គអត់ទទួលទាំងអស់បើយើងអត់ស្រឡាញ់ប្រពន្ធទេខ្នាតព្រះអង្គទេកុំបំរើព្រះអង្គហេតុអីពីព្រោះអីអរិយវាចំអកឲ្យយើងប្រហែលជាយើងទៅពាក្យខុសហើយបើគេបើយើងអត់ធ្វើនឹងគឺអរិយវានៅចាំនៅពាក្យនឹងឯងចាំចំអកឲ្យយើងទាំងអស់គ្នាឲ្យយើងនឹងនិយាយដើមគ្នានិយាយដើមអ្នកណាយើងទៅពាក្យដើម្បីនិយាយដើមប្តីដើម្បីនិយាយដើមប្រពន្ធពីព្រោះអីយើងចង់ឲ្យអ្នកពាហាននឹងដោះស្រាយរឿងប្តីប្រពន្ធយើងដែលយើងនេះអត់ធ្វើតាមព្រះបន្ទូលរបស់ព្រះដែលព្រះអង្គឲ្យយើងធ្វើព្រះអង្គនៅតែបង្ហាត់បង្រៀនយើងដដែលដដែលយើងចង់ទៅដូរពីកន្លែងណាទៅកន្លែងណាក៏ទៅប៉ុណ្្នឹងដែរគឺព្រះបន្ទូលរបស់ព្រះនឹងថឹងពេលដែលយើងមានសេចក្តីស្រឡាញ់ក៏យើងជឿទៅលើព្រះបន្ទូលរបស់ព្រះដែលយើងត្រូវការដោះស្រាយនៅអេពីសូតជំពូក5ខ21 22 23 24គឺផ្នែកស្ត្រីត្រូវគោរពដល់ប្តីដូចជាគោរពដល់ព្រះបែបបាត់ថាមិនដែរហើយខ្លួនឯងទៅហើយពោះខ្នាតទៅអេពីសូតជំពូក5ហ្នឹងពីព្រោះអីប្រោតដាក់ស្រីទៅមុនហើយខុសពីហ្នឹងហេតុអីពីព្រោះអីស្រីហ្នឹងឯងជាអ្នកចាញ់បោកអរិយស្ត្រីនឹងឯងជាអ្នកងំដំណឹងអាក្រក់ហ្នឹងទៅឲ្យប្តីគឺគាត់ចង់អីបានអីចង់បានទៅតាមអំពើចិត្តគាត់មានជួនច្បារមួយឡើងធំទលំទលាយឲ្យអត់ស្កប់ទេចង់បានបញ្ញាដែលអរិយវាឲ្យហ្នឹងបានជាប្រងអត់ឲ្យមនុស្សស្រីដឹកនាំទេកុំឲ្យសង្ឃឹមប្រអងឲ្យចោះចូលដូចជាចោះចូលព្រះខ្នាតប្រអងវាស់ឲ្យខ្នាតត្រឹមត្រូវដូចគ្នាដែរព្រះអង្គនឹងបង្រៀនយើងដដែលដដែលនឹងឯងឲ្យតួតយើងនឹងធ្វើតតបានបានជាយើងជឿព្រះបន្ទូលរបស់ព្រះនឹងគ្រប់ទាំងអស់បើសិនជាយើងនឹងធ្វើតាមខ្នាតរបស់ព្រះព្រះអង្គនឹងធ្វើតាមខ្នាតរបស់ព្រះអង្គពីព្រោះអីជាលក្ខខណ្ឌដែលព្រះអង្គដាក់ឲ្យយើងធ្វើយើងរំលងអត់បានទេយើងជឿប្រពន្ធយើងរំលងអត់បានទេព្រះអង្គនឹងឲ្យយើងវេទនាហើយវេទនាទៀតវេទនាហើយវេទនាទៀតយើងនិយាយដល់ប្តីមួយថ្ងៃវល់ល្ងាចពីព្រឹកទៅដល់ល្ងាចក៏នៅតែប៉ុណ្្នឹងដែរព្រះអង្គអត់ផ្លាស់ប្ដូរទេព្រះអង្គអត់ជួយយើងទេពីព្រោះអីយើងអត់ធ្វើតាមព្រះព្រះអង្គឲ្យយើងធ្វើចំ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 អត់មានព្រះអង្គឲ្យយើងនឹងវិវេទេព្រះអង្គឲ្យយើងធ្វើត្រូវនឹងប្រហាត់ព្រះហត្ថទេព្រះអង្គបានជាព្រះអង្គបង្រៀនយើងរំលឹកឲ្យយើងឲ្យដឹងខ្លួនប្រដៅតម្រង់យើងឲ្យយើងធ្វើការនឹងទោះតបានហើយបង្ហាត់ឲ្យយើងរស់នៅសេចក្ដីដូចគ្នាដែរដោយព្រះអង្គបង្ហាត់បង្រៀននៅអេពីសូតចំពោះ5ខ25 525សម្រាប់រស់ដូចគ្នាដែរព្រះអង្គពោះខ្នាតហើយគាត់នឹងមើងងាយព្រះបន្ទូលរបស់ព្រះយើងអត់មានចិត្តមើងងាយទេប៉ុន្តែការអនុវត្តរបស់យើងពាក្យសម្ដីរបស់យើងមើងងាយព្រះបន្ទូលរបស់ព្រះយើងអត់កោតខ្លាចព្រះយើងអត់ធ្វើតាមព្រះយើងអត់ខ្លាចអំពើបាបបានជាយើងអត់តំណាងព្រះព្រះអង្គអត់ឲ្យយើងគិតអីក្រៅពីប្រពន្ធមួយទេពេលដែលយើងចាប់ដើមរៀបការនៅថ្ងៃណាគឺព្រះអង្គរឹតដំយើងឲ្យយើងស្រឡាញ់ព្រះអង្គស្រឡាញ់ប្រពន្ធនៅពេលហ្នឹងពេលដែលយើងរឹតទៅចេះគឺព្រះអង្គអត់ប្រទានពរយើងទេប្រហែលជាអរិយទេដែលវាឲ្យយើងវាឲ្យមួយផ្លេតហើយវាទាញប្រពន្ធយើងឲ្យទៅវេទនាវានឹងទាញយើងឲ្យវេទនាទាំងអស់គ្នាគ្មានសុបាយទេមួយជីវិតហ្នឹងបានជាព្រះអង្គនៅតែបង្ហាត់បង្រៀនយើង
រំលឹកយើងឲ្យដឹងខ្លួនជានិច្ចហើយយើងអត់ដឹងខ្លួនទេយើងមកទៅជានិយាយតាមប្រពន្ធចំអកនៅពេលដែលយើងជួបមិត្តភក្តិយើងសើចចំអករហូតដល់អ្នកខ្លះគាត់ថាប្រពន្ធគាត់ជាអរិយពាក្យនោះគឺមកពីពាក្យអរិយសុទ្ធសាធរហូតដល់អ្នកខ្លះគាត់ថាប្រពន្ធគាត់ព្រីបិសាចមកពីគាត់ឃើញប្រពន្ធគាត់អត់សប្បាយចិត្តតម្រូវឲ្យគាត់ឆ្លាញ់គាត់អត់ព្រមធ្វើហើយគាត់បែរទៅជាតាំងខ្លួនជាអរិយវិញចោតប្រកាន់ប្រពន្ធសពបែបយ៉ាងធ្វើនេះមិនតាន់ធ្វើនេះមិនតាន់ធ្វើនោះព្រះអង្គអត់ឆ្លាញ់យើងរបៀបយ៉ាងទេព្រះអង្គឆ្លាញ់យើងគឺយើងអាក្រក់បំផុតយើងជាសត្រូវជាមួយនឹងព្រះព្រះអង្គសម្ដែងសេចក្តីឆ្លាញ់យើងដោយព្រះអង្គសង្កត់នៅលើឈើឆ្កាងជំនួសអំពើបាបយើងក្នុងការដែលយើងនៅមានបាបនៅឡើយផងរ៉ូមចំពោះ5ខ8ព្រះអង្គនៅតែបង្ហាត់បង្រៀនបុរសទាំងអស់ហ្នឹងឲ្យឆ្លាញ់ប្រពន្ធដូចជាព្រះអង្គឆ្លាញ់ក្រុមជំនុំដូចជាព្រះអង្គឆ្លាញ់មនុស្សដែលកំពុងតែមានបាបបើគាត់នឹងតែចេះគាត់ដូរប្រពន្ធប្រមាណក៏នៅតែប៉ុណ្ណឹងដែរគឺប្រពន្ធក្រោយហ្នឹងឯងគាត់ស្អប់ជាងគេពីព្រោះអត់ដូចប្រពន្ធមុនហើយគាត់នឹងកុហកខ្លួនឯងថាខ្ញុំឆ្លាញ់អ្នកក្រោយជាងអ្នកមុនអត់មែនទេកុំឲ្យជឿកុំឲ្យទៅយកអ្នកណាដែលអត់ឆ្លាញ់ប្រពន្ធខ្លួនឯងហ្នឹងថាអូខ្ញុំនឹងធ្វើជានារីគ្រប់លក្ខឆ្លាញ់គាត់ដែលគាត់អត់ទៅឆ្លាញ់ដេញឲ្យគាត់ទៅឆ្លាញ់ប្រពន្ធគាត់វិញដេញឲ្យគាត់ទៅឆ្លាញ់ប្តីគាត់វិញទៅពីព្រោះអីបើគាត់អត់ឆ្លាញ់ទី1ទេទី2ក៏គាត់អត់ដែរហេតុអីពីព្រោះអីគាត់នឹងខូចអំពើបាបខ្លាំងជាងអ្នកមុនទៀតហេតុអីបានចឹងនឹងឯងតែប្រអងរົບយើងទាំងអស់គ្នានឹងដែលយើងទៅចេះហ្នឹងដែលយើងទាំងអស់គ្នានឹងទៅចេះហ្នឹងអត់ឆ្លាញ់ប្រពន្ធខ្លួនដូចជាព្រះឆ្លាញ់គឺប្រអងឲ្យដូរមែនប៉ុន្តែដូរមកគឺលឹះមុនបានជាពាក្យខ្មែរគេថាអូឲ្យតែបានដូចមុនមិនអីទេប្រយ័ត្នលឹះមុនហើយជាទូទៅគឺចាំមែនមែនថាទាំងអស់ឯងជាទូទៅគឺចាំមែនដោយសារអីដោយសារយើងទៅចេះអត់ព្រមលះបង់ជីវិតសម្រាប់ប្រពន្ធខ្លួនគ្រប់ទាំងអស់ណាគាត់លះបង់សារៈពងដៃគាត់គាត់លះបង់សារៈការងារគាត់ប៉ុន្តែគាត់អត់លះបង់សារៈប្រពន្ធគាត់ទេយើងអត់គាត់អត់ធ្វើតាមព្រះអង្គទេព្រះអង្គចោលអ្វីៗទាំងអស់គឺសម្រាប់ប្រពន្ធគាត់តែមួយគត់ព្រះអង្គអត់ឲ្យគាត់នឹងព្រះអង្គអត់ឲ្យគាត់នឹងទៅផ្ចង់ទៅលើអ្នកណាម្នាក់អីគឺព្រះអង្គឲ្យចាក់ចេញពីអពងដៃដាច់ស្លាហើយមកផ្ចង់ជាមួយនឹងប្រពន្ធហើយស្រឡាញ់ដូចជាព្រះអង្គស្រឡាញ់បើគាត់វាស់ខ្នាតហ្នឹងគឺគាត់ធ្វើត្រឹមត្រូវហើយគាត់បាច់ដូរឯងពីព្រោះអីប្រពន្ធគាត់នឹងស្រឡាញ់គាត់អស់ពីចិត្តមកគោរពកោតខ្លាចអញ្ចឹងទៅប្តីត្រូវតែមុនពីព្រោះអីព្រះអង្គធ្វើមុនមិនមែនប្រពន្ធធ្វើមុនទេហេតុអីបានជាព្រះអង្គដាក់ខោពីទៅមុនមកពីប្រពន្ធនឹងខ្សោយបានជាព្រះអង្គអត់ឲ្យជាអ្នកដឹកនាំព្រះអង្គឲ្យធ្វើមុនដូច្នេះហើយអ្នកណាធ្វើមុនក៏ត្រូវដែរបើសិនជាយើងតំណាងព្រះអង្គព្រះអង្គជាអ្នកធ្វើមុនក៏យើងត្រូវតែជឿព្រះបន្ទូលរបស់ព្រះគ្រប់ទាំងអស់យើងជឿនៅរ៉ូមចំពុក5ខ8គឺព្រះអង្គឲ្យយើងជឿថ្មីតែឯព្រះទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសង្កត់ចំនួនយើងរាល់គ្នាគឺក្នុងការដែលយើងនៅមានបាបនៅឡើយផងយើងជាឪពុកម្ដាយក៏យើងធ្វើមុនស្រឡាញ់កូនមុនគ្រប់ពេលវេលាតំណាងព្រះអង្គយើងជាចៅហ្វាយយើងស្រឡាញ់អ្នកធ្វើការនឹងមុនតំណាងព្រះអង្គយើងជាប្ដីក៏យើងស្រឡាញ់ប្រពន្ធមុនតំណាងព្រះអង្គគឺព្រះអង្គលះបង់គ្រប់ទាំងអស់ដើម្បីមនុស្សហើយយើងជាបរោះក៏យើងត្រូវតែលះបង់គ្រប់ទាំងអស់យើងអត់មានគិតអារម្មណ៍យើងទេយើងធ្វើឲ្យអត់គ្រប់ទេពីព្រោះអីយើងធ្វើដោយសច្ឈាមយើងធ្វើដោយគំនិតរបស់យើងប្រអងដាក់ចិត្តបរោះទាំងអស់ឲ្យស្រឡាញ់មនុស្សទាំងអស់គ្នាគាត់មានចិត្តទូលំទូលាយត្រឹមត្រូវល្អឥតខ្ចោះគាត់សមជាអ្នកដឹកនាំគាត់សមជាអ្នកដែលធ្វើទាហានការពារស្រុកគាត់សមនឹងឲ្យតម្លៃតែគាត់ត្រូវធ្វើលើសពីនឹងទៅទៀតឲ្យដូចព្រះអង្គគាត់ត្រូវមើលព្រះបន្ទូលព្រះអង្គហើយតំណាងព្រះអង្គទោះជាគាត់នៅកន្លែងធ្វើការក្តីគឺគាត់អត់អាចកំហុសកំហែងមើលងាយគាត់អត់អាចនិយាយដើមគាត់អត់អាចមានគំនិតមកទៅសៃសក់ណាស្អប់ប្រពន្ធណាមួយបានឡើយឬក៏អ្នកណាម្នាក់បានឡើយគាត់តំណាងព្រះអង្គគ្រប់វិនាទី
Ban chỉ quạt nó miên tầm lại khăng na. Ban chỉ kê nó cởi rốt quạt khăng na. Vì pru ấy có thơ ban. Cả na có thơ ban. Lớt tầm phò nó cứ mở rốt tầm ọc nha. Sân tha xoánh quạt khăng mình đàn. Sân tha đô chỉ vật. Đô chỉ dưỡng tầm ọc nha. Đại dân đô chỉ vật xâm rạp rộng. Đào xác có thơ tam rộng. Ban chỉ chỉ vật bỏ dưỡng. Cứ dưỡng chứa tầm ọc. Ban chỉ dưỡng nở mặt thái chụp bụng. Mà phay muối không mà phay muối. Đã để dân chưa nâng ách, để dân ách đọc sài cơm tương bảnh hà. Dân chưa tư cái lãnh ná, cứ dân thua tu nơi tiên rồi bỏ dường. Bà xin chí dân, chỉ nét đây sắp một quạp kế. Cứ dân cho cháu cả khai cực bê lìa. Hãy xin mặt rằng, hãy thua cả ốc bị chật. Đã cầm lăng ốc, bởi dân chưa cốn, đã cầm lăng ốc. Bởi dân chưa phục vốn, chân đã cầm lăng ốc. Đôi chỉ dân thua xâm rạp rõ. Bởi dân chưa nét mầm ra, cứ dân đã cầm lăng ốc. Nơi không phải hiếc cả đói, không tiếc cả đói, nơi lấy thơ ca cả đói, nơi xa la cả đói. Cô dân đã cầm lăng ốc bằng bên chất cổ, hãy cổ ấp cơ hốc hành, đó thật ở con xác đôi khi này. Đại bảo ông mình đại cầm hộ cầm hành dân, bởi dân chưa, nơi chùm lạch năng, rút bằng mùa năng. Đại bảo ông ở dân thứ, cô dân nâng ách đọc sai cực tương bành hạp bản. Nhưng an nơi mà thái chụp bụng mà phê mũi không phê mũi. Bởi dì xu, miễn bằng tu thả. Bởi dì xu miễn bệnh bằng tu thả. Khi nhóm bác nẹ rõ khí ní chưa bỏ gọt thả. Bà miễn sức đây chùm nửa. Ất xong sai xó. Nú nẹ rõ khí ní nâng ách thuộc bản. Mình trông tài ca đại ca làng. Đó đang là viên phần lọc tế. Cứ tuốt bà nẹ nâng nịch giấy. Tờ phân ông nịch thả. Ôi ai ngờ rơ chân. Vì tì ní. Tờ thoát lạc. Khăn ông sử mặt vĩnh. Nước quân tài nâng ban các đôi chân học đài. Bởi quanh hà dương, phía chán dương quanh hà ấy, bởi bốn ọt xa lành. Bởi quanh hà nâng miến, dương miến chùm nưa, tha dương xa lành bởi bốn đôi chùm bỏ ông xa lành. Hà dương thua nâng hai, cứ bởi bốn nâng xa lành dương ngay. Nâng ách đây quanh hà đôi dương miến. Bởi bởi đây ọt xa lành tề, dương cổ rúc, đôi chùm dương cổ rúc bỏ ông. Tu chỉ quát nâng thơ không mà liên mốc cả đời. Cứ dương nói tài cổ rúc, ao tầm lại quát. Đôi chứ bà ông ao tầm lại dương, đại bây đi dương thật khóc. Cứ quát năng anh, nâng chấp đám xa lành dương. Mình dư thế bà sinh viên thuốc khả nạn năng, bà hai chiếc bay khai, cứ bà ông nâng chạy dương ấy. Chấp đám khuyên bà lưu, đại bà ông nâng chạy dương ấy. Vì bà ấy dương mình trông tại thuốc tế, cứ dương ạ tư than. Dương chưa hai, dương chưa biết năng hai, dương ạ tư than bằng chô. Nâng chùm nưa rồi bà dương tiếc, bằng chô nâng cả ăn vật bà dương, đại bên khả nạn năng tiếc. Cứ bà ông nâng chạy dương. Đôi chìa nâng mà thay mà phay mùi nâng đài. Cứ dân nâng ách đi dây tập nông, hãy ôi rớ bì nít tờ nốt, cuốn tệ mang đôi chật. Bà ông xanh giá dân, cướp tân ọ. Bà ông xanh giá thầm mấy. Bà dân bẹp mặt tu rồi bà bẹp, nơi khăn nông khuôn dân. Hãy biết rồi bà bè, nước khăn ông dưỡng, dưỡng nước khăn ông bèm tù rồi bà bè, dưỡng xong ở vấy, cư nâng bán đôi bạc thân à, dưỡng cú chứa, nhầm an mà khó tiết này trong bàn chóc, nơi chú hăn chụp bục đập răm khó bạm bì. Bà nẹ rõ khăn nìa, nơi chóc nâng khăn nhông, hãy biết khăn nhông, nơi chóc khăn ông nẹ rõ khăn nìa, nốt châu xong ở vấy, tam tay bạc thân à chó, sạc đây nốt, nâng bán xâm rãnh, đào nẹ rõ khí chìa mình khàn. Dù hắn chùm bụng đập rám, khó bạm bì. Dù hắn chùm bụng đập rám, cư nì dây bì, tùm biếc bài chú, hai nâng mây, dương chùm mây, bảo ông chìa đám, bảo dương, dù biếc bảo ông chốt đôi chùm mây, chọc nâng đám rồi đi chô khí tầm mũi, thông tầm mũi, cùm nứt tầm mũi. Cư bảo ông, áo dương xông ở vây tam tạp rạc ra cho. Bảo dương chụp đấy, cư dân đọc sai mình tránh, đại bảo quân ạc sạp dương, ạc cổ rục tam dương. Khó của bình ích, ạc dân đọc sai tránh. Cư dân thua tam bệnh tu rồi bảo bếc, khăn nạn rồi bảo bảo, đại dân tầm nàng bảo bảo, đôi bảo bảo, cư bảo quân nâng cổ rục, sẵn dương, cậu khai dương, bầm ra dương, bầm bánh dương, đôi chỉ dương nâng bầm bánh chặt bệnh hoàng đài. Vẫn đây có thôi trời. Cư dân thua tầm mồn. Bạn chỉ bảo ông, ông dân sai tránh nơi mà dù hắn chụp bụng đập rám khó bảo phí. Bà nẹ rõ khí ở nơi chốt nâng khí nhóm, xong đai tờ lờ bệnh tù rồi bảo phí. Hãy biết khí nhóm, nơi chốt nâng nẹ rõ khí.
Nô, cho sông ở vậy tam tay prathna cho. Sách đây nô, nâng sầm rãnh, đó nhẹ rõ kia, chia mình khàn. Cô dân chưa tới lớp bệnh mình tù rồi bà bệnh. Bạn chỉ dân nâng chưa tới đó kia tù bệnh tù màu. Cô dân chưa thả quát nâng, bà ông nâng phạm bài, dân thua mùn. Bà dân trong ai ở bộng đáy sở lãnh dân, cô dân cổ rút đó quát mùn. Cô dân chúc bệnh mình tù rồi bà ông, đại bà ông bạp dân, nơi episode chung phúc bà mối khó mối đọc khắp bầy. Hãy nâng episode chung phúc bà mối khó bốn, cứ bà ông ạc ai ở bộng đáy, đọc đàn cốn, cầm hộ cầm hành cốn tầy. Dương chúc ca thằng ông nâng, mùi chì bệnh bà dương tới, cốn dương nơi cổ rục dương hài. Cầm ai mơ nghĩ, cầm ai nì dị đám, cầm ai chùm ọ. Bà ông ai dương xử lãnh, hai dương thân nòm. Dương chúc nè ná, cầu dương thân nòm tới, hai bầm ráo, ốc bị chặt tới, hai chưa cầm rú tới, bà ông nâng chlai dương. À vậy để dân sống tam tay bà thân à. Sẽ đây nó nâng sầm rãnh đòi nẹ rõ khí chia mình khàn. Dù hắn chẳng phục đọc rãm khó bà rãm bì. Bạn chỉ dân miên tìm bản tố. Đại sĩ chia ta có thua một sáu mấy. Cứ quát nâng anh chó chô chẳng phục đấy. Có tha khăn ông rồi dạ bị bay khai. Phát đây quát đại mình đại riêng bình tục rõ. Bài tư chì riêng bình. Dục chất thục đạn hay phát đô tư chìm nụ đại thân ạ thân ông quát bình. Nâng cái dương lưu to nằm khay tầm đỏ, tự chia tầm đỏ. Chà, là hai cướp đầy quát, tự chia bỏ rọt thán xuống, không nông được dạy bệnh bày khải. Nhưng khơi nhé, tự bản thua cứ tra mềm đèn. Đại bệ đầy dương phát đô, cướp đầy phát đô đài. Bệ đầy bộ quân phát đô, bệ đầy phát đô, bộ quân phát đô đài. Là hai cư dương thua nạ nạ thô môn, có bàn đầy. Nạ nạ thô môn, bàn bộ bộ môn bày khải. Bởi dương thua môn, cư dương bàn bộ bộ môn. Tôi chia bộ đáy nâng câu cả đời. Dương thua môn, cư bà ông nâng bà tiên bộ ở dương môn. Nó có tham số nâng bạc. Rồng văn đầy dương miến nâng xài. Dương tới cư dương nâng chua tầm đỏ. Bà ông miến rồng văn dương thông thông chỉ tràn. Đại ao dương miến sập hẹp mong quân nâng nông cổng cổ sát nâng lớp hẹn bày này. Bán chế bà ông. Bê đầy dương chi chụp bái. Bà ông ăn ao dương cầm hộ cầm hành. Nẹ bòm ra tê. Nâng nâng episode chùm bụng bám chùm bụng bà muối khô bà buồn. Bà ông ăn ôi nẹ bầm ra, lụi màu, thua ấy ăn ốc bị chặt tề. Nâng episode chùm bụng bàm, chùm bụng bàm muối khó bàm, đọc khó bàm bầy. Bà ông nâng anh chứa nẹ đại bà tiêm bố. Nâng khó bàm bầy cứ bà ông nâng anh chứa nẹ bà tiêm bố, cực tương ốc. Để dân sông ở vầy tam tạp bà thân á, nốt nâng sầm rách, đò nẹ rọc ní chưa mình khàng. Ôi dân chứa tương ốc. Nâng ôi dân chăm nâng cử đến thô, sai Cúp từng ơ, hãy dân ăn vật tam từng ơ, bà ông nâng bà tiên bố, ảo dân sầm rãnh, bán tam tại bà thân à. Vì bố ấy dân bà thân à, tam bà tiên bố, dân ăn vật lẽ khăn tạm quần mán, dân thơ môn, môn nâng dân trọng bàn. Đôi chỉ dân trọng bàn lôi chân, dân tư riêng môn, dân thơ ca môn, thơ ca hai, bán kịp bạc lôi ở dân. Dân riêng bà tiên bố, dân ăn vật hai, bán cho bà ông sầm rãnh ở dân. Đôi chỉ dân nâng sông bà ông. ព្រះវរបិតាដែលគង់នៅឋានសួគ៌អព្រគុណដល់ទ្រង់ដែលព្រះអង្គជាព្រះអង្គអគុណទាំងអស់គ្នាបានជឿទាំងអស់នៅគ្រប់ទាំងព្រះបន្ទូលរបស់ព្រះជឿថាពាក្យរបស់ព្រះអង្គបានចប់នៅក្នុងកូនទាំងអស់គ្នាអនុវត្តតាមជាមុននោះព្រះអង្គនឹងសម្រេចគ្រប់ទាំងអស់តាមតែប្រាថ្នាព្រះអង្គសូមឲ្យការទាំងអស់នេះជាការពិត នៅ ជីវិត របស់ កូន ដោយ កូន បាន រៀន នៅ យូហាន ចំពុក 15 ខ 7 ព្រះអង្គ ថា បើ មាន ជំនឿ ឥត សង្ស័យ ស្ដាប់ បង្គាប់ តាម ព្រះអង្គ ធ្វើ តាម គ្រប់ ទាំង លក្ខខណ្ឌ ធ្វើ តាម គ្រប់ ទាំង បទ កម្ពី ព្រះអង្គ នឹង ថា នឹង អាច រើ ភ្នំ បាន នឹង អាច រើ បញ្ហា ដែល យើង មាន ឥត មាន ការ សុភ មង្គល នៅ ក្នុង ក្រុម គ្រួសារ ព្រះអង្គ ថា មាន បាន ព្រះអង្គ ឲ្យ គុសុំ ឲ្យ ការ ទាំង អស់ នេះ ជា ការ ពិត នៅ ក្នុង ជីវិត របស់ កូន ទាំង អស់ គ្នា ក៏សូមព្រះអង្គអរគុណបានតាំងជាប់នៅព្រះបន្ទូលរបស់ព្រះហើយអនុវត្តតាមជាប់អរព្រគុណដល់ទ្រង់ព្រះអង្គក៏សូមឲ្យប្រទេសជាតិខ្មែរនិងមានគំនិតតាមព្រះបន្ទូលរបស់ព្រះអង្គទ្រង់អស់គ្នាឲ្យមានសេចក្តីស្រឡាញ់សុភមង្គលនៅក្នុងក្រុមគ្រួសារក៏សូមព្រះអង្គនឹងដកអស់ទាំងសេចក្តីល្បួងសូមព្រះអង្គនឹងឲ្យបំភ្លឺចិត្តបំភ្លឺគំនិតកូនទាំងអស់គ្នាឲ្យឃើញការអាក្រក់ទាំងអស់នោះដែលប្រព្រឹត្តនោះគឺអត់ប្រយោ
នឹងក្រុមគ្រួសារនឹងកូនឪពុកម្ដាយពុកដែរក្មេងបងប្អូនបកើតឲ្យមានចិត្តស្រឡាញ់ចាំងដូចឆ្នោតដែរដូចជាព្រះអង្គឲ្យយូសៃបស្រឡាញ់បងប្អូនហើយក្រុមគ្រួសារជួយគ្នាសូមឲ្យកូនបានចេះជួយគ្នា
ដែលព្រះអង្គជាគំរូដែលព្រះយូសាជាគំរូសង្វាក់របស់ព្រះជាគំរូកូនថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន